បងប្អូនផ្ទះនេះគឺជាផ្ទះកំសត់ខ្ញុំនៅតាំងពីតូចឥឡូវរើដាក់កន្លែងផ្សេងហើយព្រោះដោយសារយើងទៅចំណៃខ្នល់ហ្នឹងហើយបងប្អូនសសរនេះមានអាយុកាលវែងណាបងមកឯងជឿថាសសរនេះមានអាយុប្រហែលឆ្នាំ នេះ បាទ នេះចូលជា20ឆ្នាំហើយ សសរនេះ20ឆ្នាំជាងណាបងប្អូននេះតាំងពីជាងផ្ទះដែលគាត់មិនទាន់ចេះធ្វើផ្ទះឥឡូវមកប៉ះសសរទីចាស់ ធ្វើស្មានណានៅជិតគ្នា ជាងចាស់ពីមុនជាងអ៊ំដងហ៎ ហ្នឹងតាំងពីមិនទាន់ដឹងគេធ្វើស្មានណាផងកាលហ្នឹង នេះសសរនេះស្រួលបងពីរអ្នកទៀត បានហើយចុះមកហូបបាទ 20ឆ្នាំជាងបងប្អូនឥឡូវរើពីកន្លែងចាស់មកដាក់កន្លែងថ្មី ចោលចំណៃផ្លូវផ្លូវស៊ីច្រើនពេក មិនដឹងជាមេយើងគិតអីកូនចៅកំពុងអាក្រផងឲ្យរើផ្ទះទៀត អេមកដូរគ្នាឡូវ ហើយបាក់សេដ្ឋកិច្ចពងអាំបាក់ឲ្យរុះរើរុះរើរុះរើនិយាយទៅបានតែមកខុសទេយើងយល់ល្អកុំមិត្តកុំស្ងៀមមាត់ទុកស៊ីមន់ល្អជាងហឹមតែយើងនិយាយបានតែខុសទេបងប្អូនណា